ខ្ញុំហ្នឹងឈ្មោះអាឡយសពថ្ងៃរៀងអែមដែរខ្លួនតូចប៉ុន្មានប៉ុន្តែចិត្តនេះធំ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 អាដោយសារតែខ្លួនតូចហ្នឹងហើយបានសុំពុកឲ្យទិញម៉ូតូថ្មីមួយពុកអត់ទិញឲ្យពុកតែគិតថាខ្លួនតូចហ្នឹងខ្លួនឯងលើកម៉ូតូមិនរួចពេលដួលទៅចាប់ឲ្យពុកបើនៅតែគិតអញ្ចឹងកូនមានមានអីជីតាមពិតទៅគ្រួសារខ្ញុំមិនមែនមានទេហើយក៏មិនមែនក្រដែរគឺរហាម អើយតិចតិចអញ្ចឹងបានដាក់មកយូរក្តៅសាច់ស្រួលមិនវិញនេះអាយ៉ាស្រីស្អាតកូនចៅពីណាគេហ្នឹងដាក់អន្ទាក់មួយសិនអាឡូពូពួកអញច្រូតជ្រៅខ្ញុំឲ្យលឿន4 5ហិកតាហើយច្រូតអត់តាន់ហើយច្រូតឲ្យហើយមកខ្ញុំប្រញាប់លក់ប្រញាប់អីទិញយន្តហោះមួយទៅគ្រាន់ជិះជួយកក់តបយើងណាហើយបន្ទាប់ពីពួកឯងច្រូតហើយប្រាប់ខ្ញុំវិញផងខ្ញុំអាំងសេរីដីនឹងចេញខ្លះ4 5ហិកតាហ្នឹងទុកច្រើនពេកកើតទេយកលុយមកទុកគ្រាន់មើលមើលគេអីចឹងណាអូហើយអឺពួកឯងប្អូនប្រុសខ្ញុំនៅនឹងអត់ប្រាប់គាត់ផងអារស់រយមួយចតនៅវាលស្រែហ្នឹងកុំភ្លេចឲ្យគាត់យកទៅដឹកជីងច្រាំងផងហើយមួយទៀតអឺអាលុយស៊ីទុកនៅថ្នល់ហ្នឹងប្រាប់គាត់ផងមានណាគេត្រូវអឺអូសអាទេសអូសអីជួយអូសឲ្យគាត់ផងទៅខ្ញុំអត់បានទៅទេនេះ ជំរាបសួរអូនអូនកំពុងតែធ្វើអីហ្នឹងឬថាមិញមានឡាន2 3អី អូនយ៉ាងម៉េចបងណាបង ចាបងតូចបងតូចមានឡានច្រើនណាស់បងតូចបងតូចមកអង្គុយនេះអង្គុយធ្វើអីហ្នឹង អូបងហ៎បងអត់ធ្វើអីផងបងមកអង្គុយលេងហ្នឹងហើយណាមួយអត់ទាន់មានការងារធ្វើអីកូនចៅធ្វើអស់ហើយអញ្ចឹងបងអង្គុយលេងមើលទេសភាពលេងអញ្ចឹងទៅណាមួយមកអង្គុយមើលខ្លួនឯងអញ្ចឹងណា ចាបងអញ្ចឹងប្អូនទៅសិនណាអញ្ចឹង អឺហើយឯងចង់ទៅណាចុះអត់តាន់បាននិយាយគ្នាស្រួលបួលផង អូអូនបញ្ញាប់ទៅប្តីចាំនៅផ្ទះហ៎អូនមកទិញអីវ៉ាន់ហ្នឹងណាតែអីវ៉ាន់គេអស់ អឺចាប់បដោយចេញញ៉ែនៅដំបងបរាជ័យបាត់